សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី9ខែមីនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះទីភ្នាក់ងារចារកម្មសហរដ្ឋអាមេរិកព្រមមានថាការបន្លិចឯកសារដោយ លោកត្រាំពិចារណាអំពីការបន្ថយប្រាក់កាសខាងកិច្ចការពារសន្តិសុខដើម្បីបង់សហ៊ុយសម្រាប់កសាងកំផែងតាមព្រំដែនជាមួយនឹងប្រទេសមិចស៊ីកនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីទំនប់វារីអគ្គិសនីសេសានក្នុងដំណើរការឆាប់ៗនេះ ខណៈពលរដ្ឋជាង100គ្រួសារមិនទាន់ទទួលបានសំណងអ្នកស្រីណាត់សូតាប្រជាពលរដ្ឋរងគ្រោះនិងមិនទាន់សម្រេចទទួលសំណងបាននិយាយថាអ៊ំមិនចង់ទៅទេពីពួកដីអ៊ំមានហើយច្រៃយើងអ៊ំមានហើយតែពីដូនតាចែកអុយហើយអ៊ំនៅនេះសុំជាមួយអនិច្ចមេត្តាដល់រីរដ្ឋាភិបាលសុំអភ័យទោសឲ្យខ្ញុំផងអនិច្ចខ្ញុំផងខ្ញុំជាអ្នកប្រជាពលរដ្ឋកូនខ្មែរដូចគ្នា នឹងសេចក្តីរាយការណ៍អំពីមហោស្រពវិទ្យាសាស្ត្រនិងវិស្វកម្មជំរុញឲ្យកុមារនិងយុវជនកម្ពុជាចាប់អារម្មណ៍លើមុខវិទ្យា STEM បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្តីពីការប្រឆាំងអំពើពុករលួយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកព្រីបកុលនាយករដ្ឋប្រតិបត្តិអង្គការដំណាភៀបកម្ពុជាលោកព្រីបកុលនឹងពិភាក្សាអំពីការដោះស្រាយបញ្ហាពុករលួយទ្រង់ទ្រាយធំនៅកម្ពុជា លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណទីភ្នាក់ងារចារកម្មកំពូលរបស់សហរដ្ឋអាមេរិកបាននិយាយជាសាធារណៈអំពីកង្វល់ស្ដីពីការបញ្ចេញឯកសារការពីពេលថ្មីៗបំផុតដោយអង្គការបើកកកាយការសម្ងាត់តាមបណ្ដាញអ៊ីនធឺណិតឈ្មោះ ដោយបានព្រមមានប្រជារាជអាមេរិកទាំងអស់ថាពួកគេគួរមានកង្វល់ខ្លាំងអំពីផលវិបាកនៃហេតុការណ៍នេះការពិភាក្សាពុតអ្នកនាំពាក្យម្នាក់របស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ CIA បានប្រកាសមិនព្រមធ្វើអត្ថាធិប្បាយអំពីភាពត្រឹមត្រូវប្រកបវិជ្ជានៃឯកសារចំនួន 8,771 ក៏ប៉ុន្តែបាននិយាយបង្ហាញហេតុផលថាមានការសង្ស័យតែបន្តិចបន្តួចអំពីបំណងរបស់អង្គការ Wikileaks ក្នុងការធ្វើឲ្យខូចខាតដល់សមត្ថភាពនៃសហគមន៍ស៊ើបការណ៍សម្ងាត់ក្នុងការការពារប្រទេសអាមេរិកប្រឆាំងនឹងពួកភេរវជននិងពួកសត្រូវឯទៀតៗលោក Jonathan Yu អ្នកនាំពាក្យរបស់ CIA បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការលាតត្រដាងបែបនេះមិនមែនគ្រាន់តែធ្វើឲ្យមានគ្រោះថ្នាក់ដល់ពួកបុគ្គលិកនិងកិច្ចប្រតិបត្តិការរបស់សហរដ្ឋអាមេរិកប៉ុណ្ណោះទេក៏ប៉ុន្តែក៏ផ្ដល់ឲ្យពួកសត្រូវរបស់យើងនៅប្រដាប់ប្រដានិងព័ត៌មានដើម្បីធ្វើឲ្យយើងមានគ្រោះថ្នាក់បានលោក Sean Spicer អ្នកនាំពាក្យសិទ្ធិវិមានក៏បានសម្ដែងការភ្ញាក់ផ្អើលការពីថ្ងៃពុធដែរដោយលោកបាននិយាយប្រាប់ពួកអ្នកកសែតថាសហរដ្ឋអាមេរិកនឹងតាមរកពួកជនដែលបានបន្លិចព័ត៌មានសម្ងាត់ទាំងនេះលោកបានថ្លែងប្រាប់ពួកអ្នកសារព័ត៌មានថានេះជាការបន្លិចព័ត៌មានដែលធ្វើឲ្យអន្តរាយដល់សន្តិសុខរបស់យើងប្រទេសរបស់យើងនិងសុខុមាលភាពរបស់យើងហើយលោកបាននិយាយបន្ថែមថាលោកប្រធានាធិបតីត្រឹមខ្វល់ខ្វាយខ្លាំងណាស់អំពីរឿងនេះ អលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ 10 របស់ VOA ពីរដ្ឋធានី Washington ពួកទាហានម៉ារីនសហរដ្ឋអាមេរិកបានត្រូវបញ្ជូនទៅដាក់ពង្រាយនៅក្នុងផ្នែកខាងជើងនៃប្រទេសសេរីដើម្បីជួយវាយយកមកវិញនៅទីក្រុងរ៉ាកាពីពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកាសែត Washington Post ដែលបានរាយការណ៍មុនគេអំពីការដាក់ពង្រាយធានអាមេរិកទាំងនេះបានផ្សាយថាការទៅដល់នីកងកំភ្លឹងធំជាការបង្កើនយ៉ាងក្រាស់ក្រែលនៃការប្រើប្រាស់កងកម្លាំងធម្មតាមិនមែនជាកងកម្លាំងបរិមាណូសហរដ្ឋអាមេរិកនៅក្នុងប្រទេសសេរីគ្មានការប្រកាសជាផ្លូវការទេក៏ប៉ុន្តែពួកមន្ត្រីយោធាបានបញ្ជាក់ប្រាប់ទីភ្នាក់ងារព័ត៌មានឯទៀតថាការដាក់ពង្រាយធានទាំងនេះជាការពិតមែន
Gong Uncle Pip Moon, Nikong Complain Tom, Bokong Top Chinko Sat Rat and Rick Banter Put in Marines, got Mantrap in June, the County Crong Manbish, Tatnachum Night Proman, Muroy Samsap and Bikilomat, Tupio Crong Raka, Lai Jerot Tatini, Prakat Lau Clun Eye, Nay Caliphate, Robapo Rot Islam, Kimin Chumota, Minjutjun Rot Islam, Chumnut Moon Ponet, Necronticum Raka, Gosun Capipate Sat Rat and Rick Man Pornier. បេសកកម្មនៅក្នុងទីក្រុងម៉ាន់បិសថាជាបេសកកម្មមួយដើម្បីធានារ៉ាប់រងជាថ្មីនិងបញ្ជាភាគីនានានៅក្នុងមូលដ្ឋានកុំឲ្យវាប្រហាគ្នារហូតមកដល់ពេលនេះសហរដ្ឋអាមេរិកបានកម្រិតចំនួនទីហ៊ានខ្លួននៅលើដីក្នុងប្រទេសសេរីដែលត្រឹមកងកម្លាំងបំពេញកិច្ចប្រតិបត្តិការពិសេសចំនួន ប្រជាប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងថ្លឹងថ្លែងអំពីការកាត់បន្ថយការផ្តល់ប្រាក់កាសឲ្យកងឈ្មាំឆ្នេរសមុទ្ររបស់ប្រទេសទីភ្នាក់ងារគ្រីមានអសន្នដោយសារមហន្តរាយធម្មជាតិនិងផ្នែកការពារសន្តិសុខចំណត់យន្តហោះដើម្បីឲ្យលោកមានប្រកាសសម្រាប់ចាប់ផ្តើមការកសាងកំពែងមួយនៅតាមបណ្តោយព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចនិងបង្ក្រាបអន្តរប្រវេសន៍
ប្រមាណថាការកសាងកំពែងនេះអស់សហ៊ុយ12,000,000ដុល្លារ ទោះណាជាទីភ្នាក់ងារសន្តិសុខមានទភូមិនិយាយថាសហ៊ុយអាចមានដល់ចំនួនមកពី1,600លានដុល្លារក៏ដោយលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងសមាជិកសភាពីរូបមកពីគណៈបកប្រជាធិបតេយ្យដែលបានអំពាវនាវឲ្យរដ្ឋាភិបាលសហព័ន្ធបញ្ចុះតម្លៃថ្នាំពេទ្យសម្រាប់ពលរដ្ឋអាមេរិកបានជួបគ្នានៅសេតវិមានកាលពីថ្ងៃពុធភាគីទាំងពីរបានបង្ហាញថាពួកគេ អាចធ្វើសហប្រតិបត្តិការគ្នាបានឬបញ្ហាបញ្ចុះតម្លៃឆ្នាំដែលចេញដោយវិជ្ជមណ្ឌិតមានការជជែកដេញដោលគ្នាដែលកំពុងកើតឡើងទូទាំងប្រទេសអំពីបញ្ហាធានារ៉ាប់រងសុខភាពជាពិសេសគឺការជំរុញរបស់គណៈបក្សសាធារណរដ្ឋដែលមានសម្លេងភាគច្រើនក្នុងសភាក្នុងការលុបចោលច្បាប់ថែទាំសុខភាពរបស់លោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាដែលគេហៅថាAffordable Care Act នោះក្រៅពីនេះបញ្ហា ថ្នាំពេទ្យដែលមានតម្លៃខ្ពស់នោះក៏ជាការព្រួយបារម្ភជាយូរយារណាស់មកហើយសម្រាប់មានដឹកនាំនយោបាយជាច្រើនអ្នកក្នុងប្រទេសអាមេរិកសមាជិកសភាលោកអេលីសាខមីងបាននឹងកំពុងជំរុញរដ្ឋាភិបាលសហព័ន្ធឲ្យចរចាបញ្ហាតម្លៃឱសថជាមួយក្រុមហ៊ុនផលិតឱសថនានាដោយផ្អែកលើការសិក្សាដែលបង្ហាញថាប្រជារាស្ត្រអាមេរិកប្រឈមនឹងការបង់ថ្លៃថ្នាំព្យាបាលរូបខ្ពស់ ជាងនៅប្រតិកម្មដានិងប្រទេសជាច្រើនទៀតសមាជិកសភាលោកខមីងបានថ្លែងថាលោកត្រាំបបានសន្យាទាំងក្នុងអំឡុងពេលឃោសនាបោះឆ្នោតសម្រាប់ដំណែងប្រធានាធិបតីទាំងក្រោយពីជាជំនះរបស់លោកថានឹងគាំទ្រកិច្ចខិតខំប្រឹងប្រែងនានាដើម្បីទប់ដំឡៃថ្នាំពេទ្យដែលកើនឡើងកប់ពពកនោះដូច្នេះសមាជិកសភាមកពីរដ្ឋមេរីឡែនរូបនេះបានអបអរសាទរចំពោះឱកាស ពិភាក្សាបញ្ហានេះដោយផ្ទាល់ជាមួយលោកត្រាំកាលពីថ្ងៃសុក្រនៅឯវិមានប្រធានាធិបតីអមដោយសមាជិកសភាពីខាងគណៈបកប្រជាធិបតេយ្យម្នាក់ទៀតគឺលោកPeter Welsh មកពីរដ្ឋ Vermont ផងដែរ ជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពី ទំនប់វារីអគ្គិសនីសេសាននិងដំណើរការក្នុងពេលឆាប់ៗខណៈពលរដ្ឋជាង 100 គ្រួសារមិនទាន់ទទួលបានសំណងនិងសេចក្តីរាយការណ៍អំពីមហោស្រពវិទ្យាសាស្ត្រនិងវិស្វកម្មជំរុញឲ្យកុមារនិងយុវជនកម្ពុជាចាប់អារម្មណ៍លើមុខវិជ្ជា STEM បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្តីពីការប្រឆាំងអំពើពុករលួយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំឡាភៀបកម្ពុជាលោកព្រៀបកុលនិងពិភាក្សាអំពីការដោះស្រាយបញ្ហាពុករលួយទ្រង់ទ្រីធំនៅកម្ពុជាដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ 02 51 61 90 4ហើយលោកអ្នកក៏អាចសរ
សេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ជាង3ឆ្នាំមកហើយដែលទំនប់វារីអគ្គិសនីសេសានក្រោម2កំពុងត្រូវបានស្ថាបនាបើតាមរដ្ឋាភិបាលទំនប់នេះនឹងចាប់ផ្ដើមដំណើរការនៅចុងឆ្នាំ2017នេះទោះជាយ៉ាងណាពលរដ្ឋជាង100គ្រួសារមិនទាន់សម្រេចទទួលយកសំណងដោយពួកគេអះអាងថាតំបន់ពួកគេរស់នៅនឹងមិនប៉ះពាល់ដោយទឹកលិចនោះទេលោកសុនរិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅមន្ត្រីក្រសួងរាយនឹងធម្មពលបានឲ្យដឹងថាទំនប់វារីអគ្គិសនីសេសានក្រោម2ក្នុងខេត្តស្ទឹងត្រែងនឹងចាប់ផ្ដើមដំណើរការក្នុងខែវិច្ឆិកាខាងមុខនេះខណៈប្រជាពលរដ្ឋដែលរងគ្រោះជាង100គ្រួសារក្នុងស្រុកសេសានមិនព្រមទទួលយកសំណងដែលផ្ដល់ដោយរដ្ឋាភិបាលនៅឡើយទំនប់សេសានក្រោម2ដែលត្រូវបានចំណាយថវិកាអស់ប្រមាណ800លានដុល្លារអាមេរិកនិងដែលត្រូវបានសាងសង់កាលពីដើមឆ្នាំ2014អាចផលិតថាមពលអគ្គិសនីចំនួន400មេហ្គាវ៉ាត់ក្នុងវេទិកាពិភាក្សាស្ដីពីយន្តការដោះស្រាយបញ្ហាបង្កដោយទំនប់សេសានក្រោម2ដែលរៀបចំឡើងដោយវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកប៉ាន់ណារិតប្រធានការិយាល័យគម្រោងទំនប់វារីអគ្គិសនីនៃក្រសួងរាយនឹងធម្មពលមានប្រសាសន៍ថាទំនប់វារីអគ្គិសនីនេះនឹងចាប់ផ្ដើមបិទទឹកនៅក្នុងខែកញ្ញាខាងមុខនេះហើយនឹងចាប់ផ្ដើមដំណើរការទួបិនចំនួន1ដែលមានធម្មពល50មេហ្គាវ៉ាត់នៅក្នុងខែវិច្ឆិកាខាងមុខលោកបន្តថានៅដើមឆ្នាំ2018ក្រុមហ៊ុននឹងចាប់ផ្ដើមដំណើរការទួបិនទាំង8ដែលអាចផ្ដល់ធម្មពលទៅដល់400មេហ្គាវ៉ាត់បើតាមលោកប៉ាន់ណារិតរដ្ឋាភិបាលអាចទទួលចំណូលពីការយកពន្ធលក់ធម្មពលអគ្គិសនីក្នុងរយៈពេល40ឆ្នាំនៃកិច្ចសន្យាវិនិយោគប្រព័ន្ធសាងសង់អាជីវកម្មផ្ទេរដែលហៅកាត់ថា BOT លោកបន្តថាតាមរយៈទំនប់វារីអគ្គិសនីសេសានក្រោម2នេះធម្មពលអគ្គិសនីប្រមាណ230គីឡូវ៉ល់និងអូសតាមបណ្ដាញជាតិមករាជធានីភ្នំពេញដើម្បីបែងចែកទៅតាមបណ្ដាខេត្តផ្សេងៗទៀតទំនប់វារីអគ្គិសនីនេះត្រូវបានដាក់ទុនដោយក្រុមហ៊ុនចំនួន3ក្នុងនោះមានក្រុមហ៊ុនចិនដែលមានចំណាយភាគហ៊ុនទៅដល់ 51% ក្រុមហ៊ុន Royal Group របស់អង្គញាគិតមេងចំនួន 39% និងក្រុមហ៊ុនវៀតណាមដែលមានចំណាយហ៊ុន 10% បើតាមក្រសួងរាយនងធម្មពលក្នុងចំណោមប្រជាពលរដ្ឋដែលរងផលប៉ះពាល់ចំនួន446គ្រួសារប្រជាពលរដ្ឋចំនួន720គ្រួសារបានសម្រេចទទួលសំណងហើយនៅសល់126គ្រួសារទៀតមិនទាន់សម្រេចទទួលសំណងនៅឡើយសំណងទាំងនោះរួមមានការផ្ដល់ផ្ទះទំហំ80ម៉ែត្រការ៉េដីលំនៅឋានទំហំ1000ម៉ែត្រការ៉េនិងដីសម្រាប់បង្កបង្កើនផលទំហំ5ហិកតាដោយរដ្ឋាភិបាលសន្យាថានឹងរៀបចំឲ្យមានហេដ្ឋារចនាសម្ព័ន្ធនិងសេវាសុខភាពសម្រាប់សហគមន៍ថ្មីប្រជាពលរដ្ឋក៏អាចជ្រើសរើសសំណងជាទឹកប្រាក់ចំនួន6000ដុល្លារប្រសិនបើពួកគេមិនចង់បានផ្ទះនិងដីទោះជាយ៉ាងណាក៏ដោយនៅក្នុងវេទិកានោះប្រជាពលរដ្ឋដែលមិនទាន់បានទទួលសំណងលើកហេតុផលថាកន្លែងផ្លាស់ប្ដូរថ្មីមិនដូចកន្លែងចាស់ដែលពួកគេកំពុងរស់នៅហើយពួកគេអះអាងថាកន្លែងចាស់នឹងមិនលេចទឹកដោយការអះអាងរបស់រដ្ឋាភិបាលនោះទេប្រជាពលរដ្ឋរងគ្រោះនឹងមិនទាន់សម្រេចទទួលសំណងលោកស្រីណាត់ស៊ូតាអាយុ62ឆ្នាំរស់ក្នុងភូមិស្រែកោក្នុងស្រុកសេសានមានប្រសាសន៍ថាលោកស្រីមិនទទួលយកសំណងដោយសារលោកស្រីគិតថាតំបន់ដែលកំពុងរស់នៅនឹងមិនលេចទឹកនោះទេអត់លេចទេបើលេចកលែងដីសហគមន៍4គីឡូដីភូមិថ្មីក៏លេចតដែលភូមិថ្មីក៏នៅ4គីឡូដីហើយដីកសិកម្មចំការចែកហើយកាត់ទៅ4គីឡូដីនឹងហើយមិនឆ្ងាយពីតលេទេចាអ៊ំចាប់នឹងអ៊ំធ្វើបានអត់នឹងហើយថាអ៊ំមិនចង់ទៅទេពីព្រោះដីអ៊ំមានហើយស្រែយើងអ៊ំមានហើយតែពីដូនតាចែកអុយហើយអ៊ំនោះនេះសុំជាមួយអនិច្ចមេត្តាដល់រីរដ្ឋាភិបាលសុំអភ័យទោសឲ្យខ្ញុំផងអនិច្ចខ្ញុំផងខ្ញុំជានាមពាក្យពរវត្តកូនខ្មែរដូចគ្នាពរវត្តម្នាក់ទៀតលោកហ្វុតខឿនអាយុ32ឆ្នាំរស់នៅក្នុងភូមិស្រែកោឃុំស្រែកោស្រុកសេសានមានប្រសាសន៍ថាប្រជាពលរដ្ឋដែលមិនទាន់ចាក់ចេញចង់ឃើញជាក់ស្ដែងថាតើតំបន់ដែលពួកគេកំពុងរស់នៅនោះលិចទឹកឬក៏យ៉ាងណាខ្ញុំបាទសូមស្នងពោលថានេះមិនត្រូវចាក់ចេញក៏ស្គងឯថាឬមិនទៅឬក៏មិនទេដោយសារគាត់មិនទាន់ឃើញលទ្ធផលអ្វីទេទេតែកាបើលិចទឹកលិចបានទោះអត់ទឹកនេះវាឲ្យឃើញទឹកនេះជាក់ស្ដែងសិន
តំណាងមកពីក្រសួងរាយនឹងធម្មពលលោកប៉ាន់ណារិតបានឆ្លើយតបថារដ្ឋាភិបាលបានព្យាយាមនិងសម្របសម្រួលជាមួយប្រជាពលរដ្ឋដែលមិនទាន់ទទួលសំណងគាត់យល់នេះអ្វីដែលគាត់បានលើកឡើងក្នុងកន្លងមកបាទតាំងពី3 4ឆ្នាំមកខ្ញុំខាងរដ្ឋាភិបាលខាងខាត់ខាងអីគឺជាចាំតែខាងគាត់ទេបើគាត់មិនព្រមឲ្យឲ្យខាងខ្ញុំធ្វើមកបើតើវាត្រូវតែលិចហើយប៉ុន្តែគាត់នៅយ៉ាងម៉េចឬមួយក៏ថាគាត់ស៊ូស្លាប់គាត់អីថាប៉ុន្តែរដ្ឋាភិបាលនៅគាត់ស្លាប់ទេគឺតែយកគាត់ចេញហើយអ្នកភូមិផ្សេងទៀតដែលរងផលប៉ះពាល់បានអះអាងថាសំណងដែលរដ្ឋាភិបាលផ្ដល់ឲ្យជាធនធាននឹងការផ្លាស់ប្ដូរទៅទីលំនៅថ្មីមិនទាន់គ្រប់គ្រាន់សម្រាប់ប្រជាសហគមន៍ដើម្បីចាប់ផ្ដើមជីវភាពជាថ្មីនោះទេកាលពីឆ្នាំ2005លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយថាទំនប់វារីអគ្គិសនីសេសានក្រោម2នេះមិនមានបញ្ហាដល់ប្រជាជននោះទេទំនប់សេសានក្រោម2គឺជាគម្រោងអភិវឌ្ឍវារីអគ្គិសនីដ៏ធំជាងគេនៅប្រទេសកម្ពុជាដែលស្ថិតនៅតាមដងទន្លេសេសានក្នុងខេត្តស្ទឹងត្រែងទំនប់នេះមានកម្ពស់75ម៉ែត្រនិងមានបណ្ដោយលាតសន្ធឹងប្រវែងប្រមាណ6គីឡូម៉ែត្រប្រជាជនមួយចំនួនដែលរស់នៅក្នុងស្រុកសេសានបានអះអាងថាផលនៃសាត្រីមានការធ្លាក់ចុះជាបន្តបន្ទាប់ដោយសារការសាងសង់ទំនប់វារីអគ្គិសនីនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA អ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីការប្រឆាំងអំពើពុករលួយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកព្រៀបកុលនឹងពិភាក្សាអំពីការដោះស្រាយបញ្ហាអំពើពុករលួយទ្រង់ទ្រាយធំនៅកម្ពុជាហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកសាយម៉ូនីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកម៉ូនីបាទបាទសូមអរគុណលោកវឌ្ឍនាលោកអ្នកនាងកញ្ញាជាទីមេត្រីអង្គការដំឡាភិបអន្តរជាតិកាលពីពេលថ្មីថ្មីនេះបានចេញរបាយការណ៍ស្ទង់មតិថ្មីមួយដែលបានរកឃើញថាការប្រព្រឹត្តអំពើពុករលួយតូចតាចមានការធ្លាក់ចុះប៉ុន្តែអំពើពុករលួយទ្រង់ទ្រាយធំនៅតែជាឧបសគ្គចម្បងមួយដែលបានរារាំងការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាបាទដូច្នេះនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាថាតើប្រទេសកម្ពុជាអាចធ្វើអ្វីបានដើម្បីដោះស្រាយបញ្ហាពុករលួយទ្រង់ទ្រាយធំនេះបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬបើលោកអ្នកប្រើបណ្ដាញ Facebook នោះអាចសរសេរមកយើងខ្ញុំគឺ Facebook របស់យើងគឺ VOA ខ្មែរបាទឥឡូវខ្ញុំសូមស្វាគមន៍វាគ្មិនប្រចាំខែរបស់យើងគឺលោកព្រៀបកុលជានាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាបាទពីនេះលោកចូលរួមជាមួយយើងខ្ញុំនៅក្នុងរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកព្រៀបកុលបាទជម្រាបសួរលោកមនីបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ VOA ទាំងអស់បាទសូមអរគុណលោកព្រៀបកុលដែលតែងតែអញ្ជើញចូលរួមជាប់ជាប្រចាំនៅក្នុងកម្មវិធីរបស់យើងបាទកុំឲ្យខាតពេលយូរលោកព្រៀបកុលអាចជម្រាបជូនលោកអ្នកនាងយើងតែម្ដងបានថាតើឥឡូវយើងអាចធ្វើដូចម្តេចបានបើសិនជាអាចមុននឹងជម្រាបជូនលោកអ្នកនាងថាតើទម្រង់នៃអំពើពុករលួយទ្រង់ទ្រាយធំនឹងមានកម្រិតឬមានរូបភាពយ៉ាងម៉េចបាទហើយគេអាចធ្វើអ្វីបានដើម្បីដោះស្រាយទម្រង់នៃអំពើពុករលួយបែបហ្នឹងបាទសូមអញ្ជើញបាទបាទសូមអរគុណលោកមនីបាទមុននឹងនិយាយពីអំពើពុករលួយទ្រង់ទ្រាយធំខ្ញុំសូមអនុញ្ញាតដើម្បីធ្វើបច្ចុប្បន្នភាពឬក៏ជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋយើងឲ្យបានដឹងពីការប្រែប្រួលខ្លះខ្លះនៅក្នុងការប្រឆាំងអំពើពុករលួយនៅប្រទេសកម្ពុជាយើងដោយលោកមនីបានជម្រាបមិញថាអំពើពុករលួយតូចតូចមានការថយចុះមកនិយាយឲ្យចំការសូកបានឬក៏ការទាសំណូកនៅក្នុងការផ្ដល់សេវាសាធារណៈដែលមានតម្លៃទឹកប្រាក់តូចតូចបានធ្លាក់ចុះនៅក្នុងរយៈពេល2ឆ្នាំ3ឆ្នាំចុងក្រោយនេះនេះបើយោងតាមការសិក្សាជាថ្នាក់ជាតិមួយដែលបានធ្វើឡើងនៅពាក់កណ្ដាលឆ្នាំ2016កន្លងទៅនេះបាទនេះគឺជាការវិវត្តមួយដែលយើងអាចធ្វើការសន្និដ្ឋានថាការសូកប៉ាន់ឬក៏ការទាសំណូកក្នុងការផ្ដល់សេវានេះបានថយចុះនៅក្នុងប្រទេសកម្ពុជាយើងដោយឡែកយើងមើលមួយជ្រុងទៀតយោងតាមសន្ទុះនៃការយល់ឃើញអំពើពុករលួយការពិនិត្យមើលទៅលើអំពើពុករលួយទ្រង់ទ្រាយធំយើងមើលឃើញថាมันទាន់មានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ឬក៏យើងអាចនិយាយបានថានៅមានលក្ខណៈប្រហាក់ប្រហែលគ្នាក្នុងរយៈពេល 2-3 ឆ្នាំ
កន្លងទៅនេះអញ្ចឹងមានន័យថាយើងបានថយចុះនៅអំពើពុកលួយការសូកប៉ាន់ការទារសំណូកថ្លៃបង់សេវាឬក៏ទទួលសេវាហ្នឹងដែលនេះជាផលចំណេញដល់ប្រជាពលរដ្ឋដែលគាត់ត្រូវការសេវាចាំបាច់ហើយយើងគិតថាជាលទ្ធផលនៃកំណែទម្រង់របស់រដ្ឋាភិបាលដែលធ្វើឲ្យមានផលវិជ្ជមានទៅក្នុងការទប់ស្កាត់និងកាត់បន្ថយអំពើពុកលួយតូចៗអំពើពុកលួយធំៗនេះយើងសំដៅទៅលើអំពើពុកលួយដែលមានវិសាលភាពមានវិសាលភាពដែលអាចធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិធំៗអាចថាបាត់បង់ចំណូលឬក៏បាត់បង់ថវិកាជាតិធំៗឬក៏អាចទៅដល់តាក់ទងនឹងការរំលោភសិទ្ធិអំណាចធ្វើឲ្យមាននៅភាពអយុត្តិធម៌នៅក្នុងសង្គមអញ្ចឹងខ្ញុំសូមលើកឧទាហរណ៍តាក់ទងនឹងអំពើពុករលួយមួយដែលច្រើនតែពាក់ព័ន្ធនឹងទឹកប្រាក់ធំនៅក្នុងប្រទេសកម្ពុជាក្តីនៅក្នុងប្រទេសដទៃក្តីគឺពាក់ព័ន្ធនឹងការសាងសង់គេហៅថាការសាងសង់ហេដ្ឋារចនាសម្ព័ន្ធឬក៏ការសាងសង់សំណង់ធំៗដែលជាសំណង់របស់ជាតិដែលមានទឹកប្រាក់ច្រើនលានមានទឹកប្រាក់ច្រើនលានហើយអំពើពុករលួយក្នុងទ្រង់ទ្រាយធំនេះភាគច្រើនគឺបាត់នៅក្នុងការដេញថ្លៃហើយនឹងប៉ះពាល់ទៅដល់គុណភាពនៃការសាងសង់ផ្លូវសាងសង់ស្ពានសាងសង់នៅអាគារផ្សេងផ្សេងអាចពាក់ព័ន្ធនឹងទឹកប្រាក់ធំៗទី2អាចតកតងនឹងការគ្រប់គ្រងការចាត់ចែងធនធានសាធារណៈដូចជាការវិនិយោគនាំខ្សាច់ចេញទៅក្រៅការរុករ៉ែរុករ៉ែឬក៏តកតងនឹងការគ្រប់គ្រងព្រៃឈើជាដើមទាំងអស់នេះយើងចាត់ទុកថាជាបញ្ហាអំពើពុករលួយធំធំដោយសារវាមានទឹកប្រាក់ច្រើនបាទបាទលោកលើកឡើងអំពីបញ្ហាពុករលួយធំធំនឹងថាដូចជាមិនទាន់មានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ប៉ុន្មានទេនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដោយសារតែនៅកម្ពុជាមិនមានអំពើពុករលួយអញ្ចឹងឬក៏មានដែរប៉ុន្តែមិនមាននរណាទៅចាត់ការឬដោះស្រាយបញ្ហាហ្នឹងឬក៏យ៉ាងម៉េចលោកប្រៀបក៏បើយើងថាគ្មានអំពើពុករលួយបែបហ្នឹងខ្ញុំថាវិជាបរដ្ឋគាត់ប្រកាសជាមិនឯកភាពទេហើយតាមរយៈការសិក្សាស្រាវជ្រាវនឹងតាមរយៈព័ត៌មានដែលយើងបានទទួលគឺមានបញ្ហាពុករលួយធំធំហ្នឹងបាទហើយការពុករលួយធំធំនេះវាមានលក្ខណៈស្មុគស្មាញវាមានលក្ខណៈស្មុគស្មាញដោយសារតែអ្នកពាក់ព័ន្ធហ្នឹងគឺមានការរៀបចំជាបណ្ដាញមានការខុបខិតគ្នារវាងក្រុមហ៊ុនឯកជននិងមន្ត្រីដែលមានមុខងារនៅក្នុងការគ្រប់គ្រងគម្រោងធំធំគាត់សហការគ្នាគាត់ចែកនៅផលចំណេញដូចជាការដេញថ្លៃគឺមានបណ្ដាញមានភ្នាក់ងារដែលចូលរួមក្នុងហ្នឹងគឺជាការខុបខិតដែលមានជាលក្ខណៈប្រព័ន្ធដូច្នេះពិបាកក្នុងការចាប់កំហុសឬក៏ពិបាកក្នុងការរកឲ្យឃើញនៅបញ្ហាមិនប្រក្រតីណាមួយអញ្ចឹងយើងត្រូវការយន្តការពិសេសដែលមានប្រសិទ្ធភាពនៅក្នុងការដោះស្រាយបញ្ហាហ្នឹងហើយក្នុងហ្នឹងគឺរួមទាំងការសាវធ្វើសាវនកម្មការត្រួតពិនិត្យធ្វើអធិការកិច្ចដោយមានពហុភាគីចូលរួមបើសិនជាមានតែមួយភាគីក៏រកមិនឃើញទៀតបាទឥឡូវដូចជាករណីចាប់ខ្លួនមន្ត្រីហើយនឹងប្រធានការិយាល័យវិនិយោគនៃទីចាត់ការផែនការនិងវិនិយោគនៅសាលារាជធានីភ្នំពេញចំនួន2រូបកាលពីថ្មីថ្មីនេះអានឹងអាចចាត់ទុកថាជាអំពើពុករលួយទ្រង់ទ្រាយធំដែលអង្គភាពប្រចាំអំពើពុករលួយបានចាត់ការទេលោកព្រៀបកលបើសិនជាយើងមើលទៅលើទឹកប្រាក់ដែលពាក់ព័ន្ធនៅក្នុងករណីនេះវាមើលទៅដូចជាមិនជាធំទេតែខ្ញុំអាចវាតម្លៃថាករណីបែបហ្នឹងក៏វាអាចពាក់ព័ន្ធនឹងបុកលួយធំដែរអាចថាដោយសារតែមិនមានភ័ស្តុតាងឬក៏មិនមានព័ត៌មានគ្រប់គ្រាន់តកតងនឹង
ចំនួនទឹកប្រាក់ធំធំក៏តែចំនួនតិចតួចហ្នឹងក៏ជាបទល្មើសពុករលួយដែលអាចត្រូវដាក់ទោសធ្ងន់ធ្ងរបានដែរនៅក្នុងច្បាប់របស់យើងបាទបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកបាទនៅក្នុងកម្មវិធី Hello VOA ប្រចាំខែរបស់យើងបាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីការដោះស្រាយបញ្ហាពុករលួយទ្រង់ទ្រាយធំនៅក្នុងប្រទេសកម្ពុជាបាទដោយមានលោកព្រៀបកុលជានាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាជាវិក្កមិនបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទលើយើងមានលោកអ្នកស្ដាប់ម្នាក់ដែលកំពុងរងចាំសួរសំណួរតាមបណ្ដាញខ្សែទូរស័ព្ទគឺលោកសិលាពីខាងខេត្តពោធិ៍សាត់បាទសូមជម្រាបសួរលោកសិលាបាទបាទជំរាបសួរបាទបាទសូមអញ្ជើញលោកសិលាសួរត្រង់ទៅលោកព្រៀបកុលតែម្ដងបាទបាទខ្ញុំសូមជំរាបសួរលោកព្រៀបកុលផងហើយក៏ជំរាបសួរលោកខាង VOA ផងបាទជំរាបសួរបាទសូមជឿមុននឹងមានសំណួរបាទបាទមុននឹងមានសំណួរខ្ញុំចង់មានយោបល់បន្តិចថាធម្មតាអង្គើពុកអលួយអានេះឧទាហរណ៍ដល់យើងបោសផ្ទះអញ្ចឹងយើងមិនដែលបោសពីក្រោមឡើងទៅលើទៅវាស្អាតទេតើបោសពីលើចុះមកក្រោមបានស្អាតអញ្ចឹងអស់លោកខ្លះលោកថាយើងបោះពីក្រោមឡើងទៅលើក៏ស្អាតដែរប៉ុន្តែយើងចងដងបងនឹងវែងយើងរុកទៅឥឡូវយ៉ាងម៉េចអាបញ្ហារុកហ្នឹងរុកពីស្រែរហូតទៅដល់ក្រុងហូតទៅដល់កពូលហើយហើយមានអ្នកខ្លះហ្នឹងសម្រាប់ធ្លាក់មកចូលផ្នែកឡើងជាប់គុកអត់មានថ្ងៃចេញផងអាហ្នឹងអាសម្រាប់ជាប់គុកហ្នឹងដោយសារតែរឿងរុកបោះហ្នឹងបាទអញ្ចឹងខ្ញុំសូមជំរាបសួរលោកថាបើសិនជាយើងបងទៅពីក្រោមឡើងទៅលើតែប្រហូតហ្នឹងខ្ញុំថាមិនអស់ទេរឿងធ្វើម៉េចក៏មិនអស់ដែររឿងពុកអលួយយើងប្រក្រាបអាពុកអលួយធំធំឲ្យអស់ទៅអាក្រោមនេះវាសាប់លៀបឯងងងវាអត់មានបាច់ទៅប្រក្រាបអីផងវាខ្លាចឯងងងបាទនេះអានេះខ្ញុំមានសំណួរទៅប៉ុណ្ណឹងបាទអរគុណអរគុណសូមអរគុណលោកសិលាបាទបានចូលរួមសួរសំណួរបាទសូមជួយលោកព្រៀបកុលបាទបាទអរគុណចានបាទលោកសិលាលោកនៅចាំការបញ្យលរបស់ខ្ញុំកាលពីខែមុនតកតងនឹងការនិយាយទៅលើការបោះពីលើចុះក្រោមពីក្រោមឡើងលើហើយមែនតើទៅវិធីល្អបំផុតនឹងខ្ញុំបានជម្រាបហើយគឺបោះពីលើទៅក្រោមហើយដើម្បីបោះពីលើទៅក្រោមបានវាតាល់តែអ្នកនៅពីលើហ្នឹងគាត់ស្ម័គ្រចិត្តបោសដោយសារគាត់គិតថាគាត់កំពុងតែមានសម្រាមនៅជុំវិញគាត់ប៉ុន្តែបើសិនជាគាត់មិនចាត់ទុកថាមានសម្រាមទេគាត់មើលសម្រាមហ្នឹងដូចជាគ្រឿងអលង្ការគាត់សប្បាយចិត្តគាត់ពេញចិត្តនឹងសម្រាមហ្នឹងគាត់ដេកកើយគាត់រស់នៅសោយសុខជាមួយសម្រាមហ្នឹងខ្ញុំថាគាត់មិនបបោសទេបាទក្នុងន័យហ្នឹងតើប្រជាពលរដ្ឋធ្វើម៉េចគាត់នៅឈរអបដៃអង្គុយស្ងៀមមិនព្រមជួយសម្អាតមិនព្រមជួយបបោសឬក៏គាត់ចូលរួមបបោសបដាបដាទៅរហូតដល់ខាងលើគាត់ឃើញខាងក្រោមខំផឹងបបោសទៅគាត់ល្អៀខ្លួនគាត់ឬក៏គាត់មិនអាចនៅស្ងៀមលើសម្រាប់នឹងបានគាត់ចាប់ផ្ដើមបបោសមួយមួយជួយបបោសដែរទៅណាអញ្ចឹងយើងគិតពិចារណាខ្លួនឯងទៅនឹងខ្ញុំអាចឆ្លើយជូនបានប៉ុណ្្នឹងដល់លោកសិលាបាទបាទសូមអរគុណលោកព្រឹបកុលបានលោកលើកឡើងថាត្រូវតែបោះពីលើមកក្រោមហើយបើសិនជាអ្នកលើនឹងនៅជាមួយសម្រាមអីចឹងដែររៀងពិបាកហ្នឹងមែនទែនយើងមានស្ថាប័នអង្គភាពប្រចាំអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាបាទហើយ VOA ក៏បានធ្លាប់បានសាកសួរប្រធានអង្គភាពប្រចាំអំពើពុករលួយនឹងដែរថាតើនឹងអាចមានការស៊ើបអង្កេតចំពោះការចោទប្រកាន់ទៅលើអង្គភាពពុករលួយទ្រង់ទ្រាយធំដែលមានការចោទប្រកាន់តាក់ទងទៅនឹងចំនួនទឹកប្រាក់ដល់លានដុល្លារហ្នឹងប៉ុន្តែហាក់ដូចជាមិនបានចម្លើយមែនទែនតើមានយន្តការឬក៏វិធីសាស្ត្រណាទេមើលទៅលោកព្រៀបកុលដែរអាចដោះស្រាយបញ្ហានឹងនរណាទៅដែលជាអ្នកទៅដោះស្រាយបញ្ហាពុករលួយធំធំនឹងបាទទី1ដើម្បីឲ្យអង្គភាពប្រឆាំងអំពើពុករលួយគាត់ធ្វើការងារមានប្រសិទ្ធភាពកាន់តែខ្លាំងត្រូវតែឲ្យគាត់នឹងមានសិទ្ធិអំណាចហើយមានឯករាជ្យភាពពេញលេញមានន័យថាគាត់មានអាវក្រោះគាត់មានសិល
ឺការពារដោយរដ្ឋធម្មនុញ្ញការពារដោយរដ្ឋសភាដូច្នេះបើសិនជាគាត់ទទួលបានការតែងតាំងក្រោមអំណាចនៃរដ្ឋធម្មនុញ្ញក្រោមការគ្រប់គ្រងនៃសមាជិករដ្ឋសភាដូច្នេះគាត់ជាបុគ្គលដែលអាចមានអំណាចហើយឯករាជ្យដូច្នេះអ្នកណាដែលគាត់យល់ឃើញថាពាក់ព័ន្ធនឹងអំពើពុករលួយមានព័ត៌មានមានតម្រុយគាត់ធ្វើការស៊ើបអង្កេតគាត់ស្រាវជ្រាវគាត់ប្រមូលភស្តុតាងដូច្នេះគាត់អាចចាត់វិធានការបានបាទនៅស្រុកគេគេមានយន្តការឲ្យអំណាចពេញលិញឲ្យអាវក្រោះឲ្យសិលឲ្យអំណាចពេញលិញទៅដល់អង្គភាពដើម្បីគាត់ចាត់វិធានការនៅប្រទេសខ្លះមានស្ថាប័នប្រឆាំងអំពើពុករលួយគេមានអំណាចក្នុងការកាត់ក្តីទៀតដូចជានៅប្រទេសឥណ្ឌូនេស៊ីបាទស្ថាប័នប្រឆាំងអំពើពុករលួយឈ្មោះថាKPK ឬក៏ KPK ហ្នឹងគាត់មានអំណាចទាំងការស៊ើបអង្កេតហើយប្រមូលភស្តុតាងបានគាត់មានអំណាចក្នុងការកាត់ក្តីទៀតដូច្នេះគាត់មានអំណាចក្នុងការធ្វើការដោយឯករាជ្យដោយមិនរងឥទ្ធិពលពីអ្នកមានអំណាចណាមួយទេបើមានលក្ខណៈបែបហ្នឹងខ្ញុំថាស្ថាប័នប្រឆាំងអំពើពុករលួយគាត់មានសក្តានុពលនិងមានប្រសិទ្ធភាពកាន់តែខ្លាំងឡើងបាទអញ្ចឹងមានន័យថាអង្គភាពប្រឆាំងអំពើពុករលួយនៅប្រទេសកម្ពុជាមិនទាន់មានសិលមានអក្រក់មានអំណាចអីដូចដែលលោកលើកឡើងហ្នឹងឬក៏យ៉ាងម៉េចលោកកុលគាត់មានដែរប៉ុន្តែគាត់មានកម្រិតបាទព្រោះច្បាប់ក៏ច្បាប់ចែកហ្នឹងគឺឲ្យសិទ្ធិអំណាចឲ្យសិលឲ្យអាក្រក់គាត់ដែរក៏ប៉ុន្តែគាត់ក៏ត្រូវណាត្រូវមានហានិភ័យដែរបើសិនជាគាត់ធ្វើប៉ះអ្នកដែលមានអំណាចធំជាងគាត់ដែលផ្ទុយទៅនឹងស្មារតីណាមួយគាត់អាចនឹងមានបញ្ហាដែរបាទបាទសូមអរគុណលោកកុលចំពោះការបញ្ជាក់នេះបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកក្នុងកម្មវិធី Hello VOA បាទនេះយើងកំពុងជជែកពិភាក្សាគ្នាអំពីវិធីដោះស្រាយបញ្ហាពុករលួយទ្រង់ទ្រាយធំនៅក្នុងប្រទេសកម្ពុជាបាទដោយមានលោកព្រៀបកុលជានាយកប្រតិបត្តិនៃអង្គការដំណាភាពកម្ពុជាជាវិក្កាមិនបើលោកអ្នកនាងមានសំណួរឬក៏មតិយោបល់ចង់ចូលរួមសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតបាទដែលកំពុងតែទូរស័ព្ទចូលហើយកំពុងរង់ចាំសួរសំណួរបាទគឺលោកហ៊ឿននៅរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកហ៊ឿនបាទ Hello បាទជម្រាបសួរលោកហ៊ឿនចូលក្នុងកម្មវិធី Hello VA សូមអញ្ជើញសួរឬក៏ចូលចែកយោបល់បាទនៅរាជធានីភ្នំពេញនៅឧត្តមមានជ័យបាទសូមអធិស្ឋានលោកហ៊ឿនបាទនៅឧត្តមមានជ័យបាទសូមអញ្ជើញបាទបាទនៅឧត្តមតែខ្ញុំចង់សូមយោបល់ខ្ញុំស្ដាប់លោកព្រឹកកលមិញថាចង់កម្ចាត់ពើពុករលួយបានក៏បង្កើតតឡាកកម្ចាត់ពើពុករលួយហ្នឹងដោយការឯករាជ្យវាចាត់តាំងខ្លួនគេហ្នឹងគឺរើសខ្លួនគេហ្នឹងវាមិនឯករាជ្យទេលោកមានប្រសាសន៍ហ្នឹងបាទធ្វើម៉េចឲ្យឯករាជ្យទៅបាទឲ្យមានប្រសិទ្ធភាពទៅបាទឲ្យឯករាជ្យក៏មានស្មាតុថាចង់ឲ្យតឡាកការកម្ពុជាឬប្រមហាតាចាត់តាំងឯករាជ្យដូចទៅសុភ័យអញ្ចឹងណាឲ្យឯករាជ្យដូចខ្ញុំដែលចាត់តាំងទៅដូចធ្វើមិនតាមខ្ញុំឥឡូវមិនឯករាជ្យទេតាមបទបញ្ជាដែរតើឲ្យឯករាជ្យធ្វើយ៉ាងណាឲ្យឯករាជ្យគឺរកអ្នកកម្ពុជាបំផុតនោះយុរដ្ឋមន្ត្រីគាត់មិនអាចធ្វើអីបានដែរតើអ្នកកម្ពុជាបំផុតនោះមិនឯករាជ្យបានបើថាបើខ្ញុំមើលពីហោខ្ញុំអ្នកចាត់តាំងដែរឲ្យខ្ញុំអ្នកបញ្ជាដែរមិនឯករាជ្យទេទៅខ្មែរមិនឯករាជ្យទេបាទសូមអរគុណច្រើនលោកហ៊ឿនបាទដែលបានបញ្ចេញមតិយោបល់នេះបាទលោកព្រឹបកុលឥឡូវលោកលើកឡើងហើយថាប្រទេសគេផ្សេងទៀតគេផ្ដល់អំណាចផ្ដល់អីចឹងប៉ុន្តែអ្វីដែលខ្ញុំស្ដាប់បានមិញហ្នឹងគឺថាលោកគាត់ថាបើនៅចាំពីលើមកដូចជាមិនងាយទេតើប្រជាពលរដ្ឋពីក្រោមហ្នឹងនាំគ្នាជួយបោះជួយអីអីញឹងទៅបាទហើយឥឡូវលោកហ៊ឿនថាតើតើមានស្ថាប័នពីកម្ពូលមករហូតដល់ព្រះមហាក្សត្រអីហ្នឹងប្រហែលជាអាចមានសង្ឃឹមយកចង់ឆ្លើយតបឬក៏អត្ថាធិប្បាយយ៉ាងបាញ់បានជឿនបាទបាទសូមអរគុណលោកហ៊ឿនខ្ញុំមិនមានអីបន្ថែមក្រៅពីការនិយាយពីមុនហើយទេខ្ញុំចង់ជម្រាបបងប្អូនប្រជាពលរដ្ឋខ្មែររួមទាំងលោកហ៊ឿនថានៅក្នុងសង្គមណាក៏ដោយការប្រឆាំងអំពើពុករលួយគឺជាសមត្ថកិច្ចជាកាតព្វកិច្ចរបស់មនុស្សគ្រប់គ្នាគឺពលរដ្ឋគ្រប់រូបគឺត្រូវតែចូលរួមនៅក្នុងសង្គមមួយអំពើពុករលួយអាចរីកសាយភាយអាចរីកធំធាត់លូតលាស់បានជាប្រព័ន្ធ
លុះត្រាតែមានការគ្រប់គ្រងពីប្រជាពលរដ្ឋដែរបើសិនជាប្រជាពលរដ្ឋគាត់ជាអ្នករងគ្រោះនៅអំពើពុកលួយឈប់គ្រប់គ្រងប្រព័ន្ធពុកលួយហើយនាំគ្នាប្រឆាំងអំពើពុកលួយនាំគ្នាស្អប់អំពើពុកលួយនាំគ្នាបង្ហាញនៅការឈប់អនុគ្រោះទៅលើអំពើពុកលួយប្រព័ន្ធពុកលួយទាំងនោះវានឹងត្រូវខ្សោយបន្តិចម្ដងបន្តិចម្ដងហើយដល់ពេលវេលាណាមួយគឺវានឹងកាត់បន្ថយវានឹងអស់អធិបុលបណ្ដាបណ្ដាដូច្នេះអ្នកពុករលួយដែលគាត់ធ្លាប់ពុករលួយបានយ៉ាងស្រួលនោះក៏ពិបាកពុករលួយដែរដូច្នេះការចូលរួមរបស់ប្រជាពលរដ្ឋនេះគឺសំខាន់មែនទែនក៏ប៉ុន្តែបើយើងមើលប្រវត្តិសាស្ត្រនៅក្នុងប្រទេសដែលគេបានសម្រេចការប្រឆាំងអំពើពុករលួយដែលបានជោគជ័យខ្លាំងបំផុតគេចាប់ផ្ដើមដំបូងគេបំផុតនោះគឺអនុវត្តច្បាប់តឹងរឹងមែនទែនខ្ញុំលើកឧទាហរណ៍នៅប្រទេសសិង្ហបុរីមួយចោះអតីតនាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីលោកលីខ្វាន់យូគាត់ចាប់ផ្ដើមប្រឆាំងអំពើពុករលួយតាំងពី50ឆ្នាំមុនជាគោលការណ៍មើងម៉ាត់គឺគាត់មិនអនុគ្រោះគាត់ចាប់មន្ត្រីរាជការដែលប្រព្រឹត្តអំពើពុករលួយគ្មានការយោគយល់គ្មានការអនុគ្រោះគឺជាការអនុវត្តច្បាប់ Zero Tolerance មានន័យថាមិនអនុគ្រោះទាល់តែសោះគាត់ធ្វើបែបហ្នឹងរហូតដល់ប្រទេសសង្ហបុរីហ្នឹងគឺអំពើពុករលួយមានតិចតួចណាហើយមានក៏មានដោយលំបាកដល់ក្រោយមកទៀតបានពលរដ្ឋគេហ្នឹងចាប់ផ្ដើមគេអប់រំឲ្យមានវប្បធម៌ស្អាតស្អំមានវប្បធម៌សុចរិតភាពមន្ត្រីរាជការគឺគេមានវប្បធម៌សុចរិតភាពមានតម្លាភាពហ្នឹងអញ្ចឹងការចាប់ផ្ដើមគឺមានបែបហ្នឹងនៅប្រទេសសង្ហបុរីសូម្បីតែមន្ត្រីរាជការរៀបចំអាពាហ៍ពិពាហ៍កូនជប់លៀងខួបកំណើតមិនហ៊ានទទួលកដោពីអ្នករស់ស៊ីទេមិនហ៊ានទទួលទេបាទទទួលបានត្រឹម10 20ដុល្លារអីតែមានកដោច្រើនជាងហ្នឹងគឺមានរឿងហើយរដ្ឋគេនឹងស៊ើបអង្កេតគេនឹងចោទហើយអាចនឹងមានពាក់ព័ន្ធនឹងអំពើពុករលួយមិនដូចស្រុកយើងចង់ជូនសោឡានមួយក៏បានជូនប្លង់ផ្ទះមួយក៏បានជូនលុយរាប់ម៉ឺនក៏បានហើយ sponsor ឬក៏ចេញលុយថ្លៃពិធីរស់រាប់ម៉ឺនហ្នឹងក៏បាននៅស្រុកគេអត់ធ្វើអញ្ចឹងទេនៅសិង្ហបុរីគឺអត់ដាច់ខាតអញ្ចឹងការប្រឆាំងអំពើពុករលួយចាប់ផ្ដើមដំបូងហុងកុងក៏អញ្ចឹងដែរគឺអនុវត្តច្បាប់ដោយគ្មានការយោគយល់មើងម៉ាត់បំផុតហើយបានក្រោយមកបានបញ្ជ្រាបការអប់រំទប់ស្កាត់នៃហ្នឹងវប្បធម៌សុចរិតភាពតម្លាភាពហ្នឹងខ្ញុំគាត់ជំរាបជូនថាវាមានយុទ្ធសាស្ត្រដែលត្រូវធ្វើស្អីដែលត្រូវធ្វើមុនហើយបន្តមកទៅធ្វើអីប៉ុន្តែក្នុងយុទ្ធសាស្ត្រណាក៏ដោយគឺការចូលរួមរបស់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈគ្រប់សមាជិកនេះគឺសំខាន់ណាស់សំខាន់មែនទែនដើម្បីបន្សាបឥទ្ធិពលប្រព័ន្ធពុករលួយរហូតដល់វាបំបាក់ប្រព័ន្ធពុករលួយនៅក្នុងសង្គមគឺត្រូវមានការចូលរួមដាច់ខាតពីប្រជាពលរដ្ឋបាទបាទសូមអរគុណលោកព្រាបកុលបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតកំពុងរងចាំសួរបាទគឺលោកស៊ូយៀនពីខាងខេត្តត្បូងឃ្មុំបាទសូមជម្រាបសួរលោកស៊ូយៀនបាទបាទជំរាបសួរសម្រាប់ទទួលកម្មវិធី VOA ជំរាបសួរលោកព្រាបកុលសម្ដែងបាទជំរាបសួរបាទខ្ញុំបាទតែស្ដាប់យកចិត្តទុកដាក់ទៅលើការបកស្រាយរបស់លោកហើយខ្ញុំមានចំណល់មួយទី1តកតងទៅនឹងច្បាប់ប្រឆាំងពើពុកលួយនៅស្រុកខ្មែរនេះហាក់ដូចជាការពីមនុស្សដែលពុកលួយដោយសារតែអ្នកប្រព្រឹត្តអំពើពុកលួយនេះអាចមានអំណាចទី1ទី2លោកបញ្ជាក់ថាឲ្យពលរដ្ឋហ្នឹងចូលរួមសកម្មប៉ុន្តែយើងមើលពលរដ្ឋយើងជាច្រើនគឺជាមនុស្សបាក់ស្មាតទាំងឯងយើងចង់សួរទៅលោកពីកុលជាអ្នកបកស្រាយតើរយៈពេលប៉ុន្មានឆ្នាំបើពលរដ្ឋយើងជាមនុស្សបាក់ស្មាតយ៉ាងច្រើនអញ្ចឹងដែលធ្វើឲ្យការផ្លាស់ប្ដូរអ្នកដឹកនាំហ្នឹងហាក់ដូចជាមានភាពស្ទឹកទំវិនពោពេញទៅដោយការភ័យខ្លាចតែបាទសូមឲ្យលោកជួយពន្យល់បាទសូមអរគុណបាទសូមអរគុណលោកស៊ូយៀនបាទតកតងទៅនឹងការលើកឡើងរបស់លោកស៊ូយៀនពីរឿងពលរដ្ឋបាក់ស្បាតបាទហើយភ័យខ្លាចហ្នឹងតែធ្វើមិនឥឡូវលោកព្រឹបកលថាឲ្យពលរដ្ឋចូលរួមហ្នឹងបាទសូមអញ្ជើញលោកកលបាទអរគុណអរគុណលោកស៊ូយៀនខ្ញុំដែលធ្វើការជាមួយប្រជាពលរដ្ឋច្រើនមករយៈ3 4 5ឆ្នាំនេះហើយជាពិសេសធ្វើការជាមួយយុវជនហើយខ្ញុំសង្កេតឃើញថាខ្ញុំថាពលរដ្ឋខ្មែរយើងមិនជាបាក់ស្បាតដូចដែលយើងគិតមានអ្នកបាក់ស្បាតដែរអ្នកដែលគាត់ឆ្លងកាត់សង្គ្រាមឆ្លងកាត់នៅរបប
បង្ហូរឈាមជាច្រើនចំនួនមកនោះចាស់ចាស់នៅជាឪពុកជាចិតាអីដែលគាត់នៅរស់ហ្នឹងណាគាត់បាក់ស្បាតដែរប៉ុន្តែបើសិនជាមើលក្នុងសតវយុវជនដែលកើតឆ្នាំ1980កើតខ្ទង់1979 80អីរហូតមកហ្នឹងដែលមានចំនួនដល់ទៅ 70% នៅ 70% នៃប្រជាពលរដ្ឋសរុបហ្នឹងខ្ញុំមើលទៅភាគច្រើនហ្នឹងមិនប្រកាសថាបាក់ស្បាតទេទោះបីជាឪពុកម្ដាយគាត់នឹងប្រឡាចគាត់ឬក៏ប្រាប់គាត់ឲ្យគាត់ខ្លាចហ្នឹងក៏ដូចជាគាត់មិនខ្លាចដែរអញ្ចឹងការដែលខ្ញុំសង្កេតឃើញនឹងស្ដាប់ព័ត៌មានតមកហ្នឹងតាមរយៈការងារហ្នឹងពលរដ្ឋវ័យក្មេងយុវជនយើងនេះគាត់មិនរកអតិពលនឹងការបាក់ស្បាតនឹងជាធំដុំអីទេយើងមើលការវិវត្តឆ្នាំ2008 2007ការសិក្សាស្រាវជ្រាវមួយបានបង្ហាញថាប្រជាពលរដ្ឋយើងគាត់ចាត់ទុកអំពើពុករលួយជារឿងធម្មតាមានន័យថាគាត់អត់មើលឃើញអំពើពុករលួយថាជាបញ្ហាទេក្រោយពីឆ្នាំ2010នៅពេលដែលយើងមានច្បាប់ប្រឆាំងអំពើពុករលួយនៅពេលដែលមានអង្គភាពប្រឆាំងអំពើពុករលួយនៅពេលដែលរដ្ឋាភិបាលបានដាក់យុទ្ធសាស្ត្រចតុកោណដែលមានអភិបាលកិច្ចល្អជាស្នូលក្នុងអភិបាលកិច្ចល្អនឹងមានអតិភិបទី1គឺប្រឆាំងអំពើពុករលួយពលរដ្ឋចាប់ផ្ដើមយល់អំពីបញ្ហាអំពើពុករលួយមានការអប់រំផ្សព្វផ្សាយមានការបង្រៀនមានការណែនាំឲ្យប្រជាពលរដ្ឋយល់មកដល់ពេលនេះពលរដ្ឋ2/3គាត់ចាត់ទុកអំពើពុករលួយជាបញ្ហាធំលំដាប់លេខ4ហើយបើយើងនិយាយអំពីយុវជនវិញ99%ចាត់ទុកអំពើពុករលួយជាបញ្ហាធំលេខ1អញ្ចឹងខ្ញុំថារឿងបាក់ស្បាតនេះនៅក្នុងចំណោមមនុស្សចាស់ចាស់មានភាគរយតិចទេបាទវ័យក្មេងៗយុវជនមិនបាក់ស្បាតទេបាទបាទសូមអរគុណលោកព្រៀបកុលបាទខ្ញុំសូមជម្រាបជូនលោកអ្នកនាងផងថា VOA ក៏បានព្យាយាមតាក់ទងលោកអោមានទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយបាទដើម្បីសូមការថ្លែងអធិប្បាយរបស់លោកជុំវិញបញ្ហានេះដែរប៉ុន្តែរហូតមកដល់ពេលនេះគឺថាមិនទាន់បានចម្លើយជាវិជ្ជមានគឺមិនទាន់អាចតាក់ទងលោកបាននៅឡើយបាទប៉ុន្តែយ៉ាងណាយើងនឹងព្យាយាមតាក់ទងលោកដើម្បីសូមការថ្លែងអធិប្បាយពីលោកបន្ថែមតាក់ទងទៅនឹងការលើកឡើងអំបាលមានមកនឹងបាទទាំងកម្មវិធីថ្ងៃនេះហើយនិងកម្មវិធីលើកមុនផងបាទលោកព្រៀបកុលដោយសារយើងចិត្តអស់មកខ្ញុំមានសំណួរផ្ទាល់ខ្លួនមួយទៀតដោយសារតែលោកលើកឡើងថាកន្លងមកមានប្រជាពលរដ្ឋគាត់អាចចូលរួមចំណែកបាននៅក្នុងការជួយបោសសម្អាតឬក៏រុញពីលើនឹងមកប្រតិតងទៅពីរឿងអំពើពុករលួយប៉ុន្តែពលរដ្ឋថាដូចជាអំពើពុករលួយនោះវាលើអ្នកធំធំនោះណាអ្នកអំណាចធំធំនោះខ្ញុំចង់នឹងថាលើមានរូបមន្តអីមែនតើដែលអាចព្យាបាលដោះស្រាយរឿងនឹងបានទេបាទបាទអរគុណលោកមនីរឿងបញ្ហាអំពើពុករលួយធំធំនេះយើងមានដំណោះស្រាយដើម្បីដោះស្រាយដែរមានថ្នាំព្យាបាលដែរប៉ុន្តែសំខាន់បំផុតយើងត្រូវមានលក្ខខណ្ឌដែលយើងត្រូវធ្វើដើម្បីដោះស្រាយបញ្ហាហ្នឹងលក្ខខណ្ឌទី1ដើម្បីឲ្យមន្ត្រីដែលពាក់ព័ន្ធនឹងការសម្រេចចិត្តធំធំនោះគាត់មានការញញើតគាត់មានការភ័យខ្លាចមិនហ៊ានប្រព្រឹត្តអំពើពុករលួយយើងត្រូវឲ្យមានការប្រកាសទ្រព្យសម្បត្តិជាសាធារណៈការប្រកាសទ្រព្យសម្បត្តិជាសាធារណៈនេះគឺអាចឲ្យអ្នកដែលគាត់មានអំណាចហ្នឹងគាត់ប្រយ័ត្នណាក្នុងការរកចំណូលបន្ថែមបើមិនបញ្យលគេកើតថាលុយនឹងបានមកពីណាគាត់នឹងមានបញ្ហាទី1គេរឹបយកទ្រព្យមកវិញដោយសារតែទ្រព្យកើនខុសប្រក្រតីទី2គឺគេអាចមានការស៊ើបអង្កេតចាប់គាត់ក្នុងបទល្មើសពុកលួយអញ្ចឹងនឹងជាកន្លឹះមួយយ៉ាងសំខាន់ណាប្រកាសទ្រព្យសម្បត្តិជាសាធារណៈហើយកត្តាទី2គឺត្រូវធ្វើឲ្យមានស្ថាប័នត្រួតពិនិត្យដោយឯករាជ្យឬក៏ស្ថាប័នធ្វើសាវនកម្មធ្វើការអធិការកិច្ចសាវនកម្មនឹងឲ្យបានម៉ត់ចត់ហើយព័ត៌មានតកតងនឹងការរកឃើញនឹងត្រូវតែមានភ្ជាប់ជាមួយនឹងការដាក់ពិន័យដាក់ទោសរកឃើញត្រូវដាក់ទោសហើយផ្សព្វផ្សាយការធ្វើសាវនកម្មនឹងឲ្យទាន់ពេលវេលាបាទមិនរកឃើញឲ្យកែសម្រួលកែតម្រូវអីស្ងាត់ស្ងាត់អញ្ចឹងទេយើងត្រូវធ្វើការ
ដាក់ពិន័យគាត់ឲ្យមានគណនេយ្យភាពឃើញខុសគឺត្រូវដាក់ទោសគាត់បាទហើយបាទកត្តាមួយទៀតដែលយើងត្រូវធ្វើដែរគឺធ្វើម៉េចឲ្យមានក្រុមអ្នកត្រួតពិនិត្យអ្នកការធ្វើលັດតកម្មធំធំមកការធ្វើលັດតកម្មការដេញថ្លៃធំធំមកដេញថ្លៃសាងសង់ផ្លូវសាងសង់គាសាងសង់សាលារៀនអីហ្នឹងឲ្យមានគណៈកម្មការត្រួតពិនិត្យមកពីពហុភាគីបាទយើងអាចរកឃើញពីគីពាក់ព័ន្ធជាច្រើនបាទដើម្បីឲ្យមានដំណាភាពឯនៅក្នុងហ្នឹងបាទសូមអរគុណលោកព្រឹបកុលបាទដែលបានបញ្ជាក់ឲ្យខ្លីៗដោយសារយើងអស់ម៉ោងទៅហើយសូមអធិស្ឋានដោយសារយើងបញ្ចប់កម្មវិធី Hello VA របស់យើងតែត្រឹមនេះបាទសូមអរគុណលោកអ្នកនាងដែលបានចូលរួមតាំងពីដើមមកបាទសម្រាប់ពេលនេះខ្ញុំសូមអគុណនីតិបន្ទាប់ទៅវឌ្ឍនាវិញបាទសូមអរគុណសូមជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមិទ្ធនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសមិទ្ធបាទអរគុណទីភ្នាក់ងារព័ត៌មាននានាបានរាយការណ៍ថាលោក John Huntsman ដែលបានបម្រើការជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសចិននៅក្រោមលោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិក Barack Obama នឹងត្រូវស្នើឈ្មោះដោយលោកប្រធានាធិបតី Donald Trump ឲ្យកាន់តំណែងជាឯកអគ្គរដ្ឋទូតប្រចាំប្រទេសរុស្ស៊ីប្រភពជិតស្និទ្ធជាមួយសេតវិមាននិយាយថាលោក Huntsman បានទទួលសំណើរបស់លោកប្រធានាធិបតី Trump ដើម្បីកាន់តំណែងនេះហើយលោក Huntsman ដែលជាអ្នកសាធារណរដ្ឋម្នាក់បានបម្រើការជាអភិបាលរដ្ឋ Utah នាបច្ចុប្បន្នសហរដ្ឋអាមេរិកពីឆ្នាំ2005ដល់ឆ្នាំ2009នៅមុនពេលលោកលាលែងចេញពីតំណែងដើម្បីទទួលតំណែងនៅក្នុងទីក្រុងប៉េកាំងលោកបានឈរឈ្មោះក្នុងរយៈពេលខ្លីដើម្បីតំណែងប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2012លោកក៏ធ្លាប់បម្រើការជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសសិង្ហបុរីនៅក្រោមលោកប្រធានាធិបតី George H.W. Bush ផងដែរអ្នកស្នងមរតកដ៏មហាសាលពីក្រុមហ៊ុន Samsung នៃប្រទេសកូរ៉េខាងត្បូងបានប្រកាសថាលោកមិនបានប្រព្រឹត្តកំហុសដោយការចាប់ប្រកាន់ពាក់ព័ន្ធនឹងរឿងអសរិយនយោបាយដែលអាចឈានទៅដល់ការដកតំណែងប្រធានាធិបតីពីលោកសៃប៉ាក់ហ្គិនហ៊ីនោះទេមេធាវីកាពីក្តីឲ្យលោកលីជាយុងបានថ្លែងអះអាងពីភាពគ្មានទុពីតំណាងឲ្យកូនក្តីរបស់លោកក្នុងពេលសវនាការរយៈពេលខ្លីមួយនៅថ្ងៃប្រហែលនេះអនុប្រធានក្រុមហ៊ុន Samsung Electronics ដែលមានអាយុ48ឆ្នាំគឺលោកលីជាយុងកំពុងស្ថិតនៅក្រោមការឃុំខ្លួនបណ្ដោះអាសន្នក្រោយពីលោកបានទៅចាប់ខ្លួនកាលពីខែមុនក្រោមបទចោទប្រកាន់អំពីការសូកប៉ាន់ការកាប់កេងប្រាក់ពុករលួយនិងការភូតភររដ្ឋអាជ្ញានិយាយថាលោកលីបានផ្ដល់ប្រាក់រាប់លានដុល្លារដល់មូលនិធិមករកកម្លាំងដល់គួរឲ្យសង្ស័យចំនួន2ដែលគ្រប់គ្រងដោយស្ត្រីឈ្មោះឈុយស៊ុនស៊ឹងដែលជាមិត្តភក្តិដ៏ជិតស្និទ្ធម្នាក់របស់លោកស្រីប្រធានាធិបតីប៉ាក់គិនហ៊ីជាធ្នូនឹងសេចក្តីសម្រេចដែលលំអៀងមួយរបស់ទីភ្នាក់ងារសោធននិវត្តន៍ជាតិទៅលើការចុះបាច់បញ្ចូលគ្នារវាងក្រុមហ៊ុនឧបសម្ព័ន្ធ2របស់ក្រុមហ៊ុន Samsung ទោះបីជាការធ្វើបែបនេះអាចធ្វើឲ្យខាតបង់ប្រាក់ជាង100លានដុល្លារក៏ដោយការចុះបាច់បញ្ចូលគ្នារវាងក្រុមហ៊ុនឧបសម្ព័ន្ធទាំងនេះនឹងជួយឲ្យលោកលីក្តោបក្តាប់ចង្កាមក្រុមហ៊ុន Samsung ទាំងមូលពីឪពុករបស់លោកដែលកំពុងមានជំងឺនាយកប្រតិបត្តិក្រុមហ៊ុន Samsung ចំនួន4នាក់ទៀតក៏ត្រូវបានចោទប្រកាន់នៅក្នុងរឿងអាស្រ័យនេះដែរក៏ប៉ុន្តែអ្នកទាំងនេះក៏បានអះអាងថាពួកគេមិនបានប្រព្រឹត្តខុសដោយការចោទប្រកាន់ទាំងនោះឡើយអាភិបាលទេសនៃប្រទេសអាហ្វហ្គានីស្ថានបាននិយាយថាពួកបះបោប្រដាប់ដោយអាវុធខ្លាញ់បន្លំខ្លួនធ្វើជាពួកវិជ្ជាមណ្ឌិតបានវាយប្រហារលើមន្ទីរពេទ្យយោធាធំបំផុតរបស់ប្រទេសនៅក្នុងរដ្ឋធានីកាបូលកាលពីថ្ងៃពុធបណ្ដាលឲ្យមនុស្ស31នាក់ស្លាប់និងធ្វើឲ្យមនុស្សយ៉ាងតិចណាស់87នាក់ទៀតត្រូវរបួសកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានបានឡោមព័ទ្ធមន្ទីរពេទ្យនេះហើយបានសម្លាប់ពួកអ្នកធ្វើការវាយប្រហារទាំងអស់ដោយបញ្ចប់ការឡោមព័ទ្ធរាប់ម៉ោងពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់បាននិយាយថាការវាយប្រហារនោះ
bám chặt bám chém mũi cá bông tu cọ bay ắt kết khnông lan một cướng nơi ai khlong thuyền châu khnông một tỷ bẹt sa đà Muhammad Daud Khan miền kề bùn rối nơi khnông bay cả nàn nịt trong Kabul nơi biển mặn tọt mốc bộ nẹt thuê cá vi phá mũi chấm nôn prakop đòi à vút xoay prawat cọ bay đầy nương ai cá ắt kết bán sầm rọc châu khnông một tỷ bẹt ní miền tràn chuẩn ពួកអ្នកវាលោកបានវាប្រហារលើពួកអ្នកជំនឿនិងពួកពេទ្យនិងមុនកងកម្លាំងរដ្ឋាភិបាលអាហ្វហ្គានីស្ថានបានបាញ់សម្លាប់ពួកវាពួកអ្នកស្មោះត្រង់ជាមួយពួករដ្ឋអ៊ីស្លាមបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាប្រហារនោះមនុស្សមកភ័យប្រមួយអ្នកបានបាត់បង់ជីវិតហើយមានមនុស្សរាប់សិបអ្នកទៀតបានត្រូវរបួសនៅក្រោយអ្នកមកផ្ទុះគ្រាប់បែកអត្តឃាតពីរអ្នកបានវាប្រហារក្នុងពិធីរៀបមង្គលការមួយនៅខាងជើងទីក្រុងបាដាប់ប្រទេសអ
បរោះម្នាក់ដែលខ្លួនព័ត៌មានថាជាមេដឹកនាំជាតិនឹងពួករដ្ឋអ៊ីស្លាមក៏ប៉ុន្តែបណ្ដាញផ្សាយព័ត៌មានទូគីនិយាយថាជនជាប់សង្ស័យនេះជាមនុស្សដដែលដែលបានត្រូវចាប់ខ្លួនច្រើនដងហើយកាលពីអតីតកាលក៏ប៉ុន្តែបានត្រូវដោះលែងពីការឃុំឃាំងក្នុងករណីនេះមួយនេះមួយកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់